ជនទូតឲ្យពិភពលោកជួយបញ្ជាសង្គ្រាមស៊ីវិលនៅក្នុងប្រទេសភូមាគណៈមហាអំណាចថំនេះបារម្ភអំពីសង្គ្រាមអាចវិលកំតិចបំពុងបង្ហូរព្រៃរបស់ខ្លួនដែលឆ្លងកាត់ភូមាទៅប្រទេសចិនអែករតូតសាធារណរដ្ឋប្រជាមរិទ្ធចិនប្រចាំអង្គការសាប្រជាជាតិបាន ទៅទូទថាពិភពលោកត្រូវតែរួមគ្នាបញ្ជ ih ឲ្យបាននៅអំពើហឹង្សាក្នុងសង្គ្រាមស៊ីវិលដែលកំពុងតែកើតមាននៅក្នុងប្រទេសភូមីលោកសៅយុនបានប្រាប់អ្នកសារព័ត៌មានបន្ទាប់ពីលោកបានបញ្ចប់កិច្ចប្រជុំបិទទ្វារនៃឯកក្រុមប្រឹក្សាសន្តិសុខអង្ការសហប្រជាជាតិដែលជាកិច្ចប្រជុំដំបូងបំផុតរបស់ស្ថាប័នពិភពលោកមួយនេះពិនិត្យមើលស្ថានភាពនៅក្នុងប្រទេសភូមី អ្នកការទូតមកអំណាចចិននោះនេះបានបញ្ជាក់ទៀតថាប្រិសិទ្ធពិសេសរបស់អង្គការសាព្រជិជាតិសម្រាប់ប្រតិភូមីគឺលោកស្រី Noelin Heiser ដែលជាជំនឿជាតិសង្គមបរិយនេះបានស្នើសុំទៅក្រមរក្សាយុធាភូមីគឺដឹកនាំដោយ Adam Sedney Milne អងឡាងគឺសុំការអនុញ្ញាតដើម្បីធ្វើដំណើរទៅប្រតិភូមីបើតាមអ្នកការទូតប្រទេសចិននោះនេះបានបញ្ជាក់ដូចនេះថាពិភពលោកចាំបាច់បញ្ជាក់ថាចិន បាត់ណាស់គំត្រលោកស្រីប្រសិទ្ធរបស់អង្ការសាភ្រាចារ្យជាតិបើគំត្រហើយនោះគឺត្រូវតែផ្ដាល់ពេលវេលាឲ្យប្រេសកជនរុដនេះបានជជែកគ្នាពីវិទ្យាសាគ្នាជួបជាមួយភិក្ខុពពាន់ទាំងអស់ហើយថាប្រេសកជនរបស់អង្ការសាភ្រាចារ្យជាតិរុដនេះបានស្នើផងដែរឲ្យមានចំនួនរបស់សហគមន៍អន្តរជាតិចូលទៅដល់សហគមន៍ជនជាតិភូមាដែលកំពុងរងគ្រោះ អ្នកការទូតរូបនេះសង្ឃឹមថាលោកស្រីលោកស្រីប្រិស័តពិសេសរបស់អង្ការសាភជាជីវិតអាចធ្វើបាននៅដំណាក់កាលដែលលោកស្រីត្រូវការប្រតិភូមិវាបើមានការអនុញ្ញាតពីពួកយូធាពួកយូធាភូមាបានរឹបអស់អំណាចកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ដោយបញ្ចប់របបរដ្ឋាភិបាល Civile ដឹកនាំដោយគណៈបកសម្ព័ន្ធជាតិប្រជាធិបតេយ្យដែលមានលោកស្រីអងសានស៊ិជីជាមេរដ្ឋនំតាមប្រតិណី តៃពូយុធាទីបំផត់បានធ្វើរបរហានោះនឹងក្រមលិចថាជិងជំនះនីការបោះឆ្នោតកាលពីថ្ងៃទី8ខវិច្ឆិកាឆ្នាំ2020ដែលឈ្នះភ្លុកទឹកភ្លុកដីទៅលើគណៈបកសម្បត្តិជាប្រជាធិបតីក្រន់តែកជាការឈ្នះដោយបានឡំភ្នែកតែប៉ុណ្ណោះគឺពោលពេញទៅដោយការបានឡំសម្ស្លឹកឆ្នោតប៉ុន្តែការថ្លែងអះអាងរបស់ពូយុធាគឺគ្មានអ្នកសង្កេតការជាតិនិងអន្តរជាតិ ដែលជាអ្នកសង្កេតការអេចរៀចចាត់ទុកថាមានភាពប្រកបវិជាត្រឹមត្រូវនោះទេគ្រាន់តែជាឡៃដើម្បីបង្ក្រាបជនស៊ីវិលឲ្យប្លន់អំណាចតែប៉ុណ្ណោះជាមួយគ្នានេះអនុប្រធានទូតនៃប្រទេសអង់គ្លេសចាមីសការូគីបាននិយាយថា ព្រឹត្តិការណ៍ពិសេសអង្គការសារព័ត៌មានបានសម្ដែងនូវកង្វល់បំងរបស់លោកស្រីយ៉ាងពិតប្រាកដនៅក្នុងអំឡុងនៃកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសារព័ត៌មានថាលោកស្រីចង់ទៅកាន់ប្រទេសភូមាឆាប់ៗនេះតាមដែលអាចធ្វើទៅបានលោកស្រីថាលោកស្រីព្យាយាមទៅប្រទេសភូមាប៉ុន្តែស្ថានភាពនេះมันអំណោយផលឲ្យលោកស្រីក៏ដោយក៏លោកស្រីចង់ធ្វើដំណើរទៅកាន់ប្រទេសអាស៊ីអាគ្នេយ៍មួយនេះ បន្ទាយអ្វីដែលជាការកាត់សម្គាល់នៅសេចក្តីថ្លែងការណ៍របស់ដំណាងទូតមហាអំណាចចិននៅឯអង្គការសហប្រជាជាតិវាកាត់ឡើងនៅពេលដែលមានការចាប់ខ្សែដោយសារព័រមីន The Strait Times អ្នកសារព័រមីនជាច្រើនទៀតចាប់ខ្សែថាចិនដាក់ការប្រយុទ្ធប្រមជាខ្លាំងចំពោះផលប្រយោជន៍របស់ចិននៅក្នុងប្រទេសភូមិជាកំពុងតែក្លាយទៅជាមុខសញ្ញាដែលក្រុមប្រឆាំងមួយចំនួនຈັດតបថាត្រូវតែគំតិកនោះ ផលប្រយោជន៍មួយរបស់ចន្ទដែលចន្ទបរមជាងគេគឺឆ្លាច់តែបំពង់បង្ហោប្រេងដែលចន្ទសถาปនាឡើងពីកំពង់ផែសម្បត្តិនៃប្រទីភូមិទៅទឹកដីចន្ទដែលឆ្លងកាត់ប្រទីភូមិនេះវានឹងអាចត្រូវបានគំទេចដោយសង្គ្រាមស៊ីវិលនៅក្នុងប្រទេសដែលហែកហួរដោយអំពើហឹង្សាមួយនេះចន្ទបានអំពើនីវទៅកាន់របបសឹក ឲ្យជួយការពីបំពង់បង្ហោប្រេងរបស់ខ្លួនឲ្យបានព្រោះថាវាមានដំណ័យសម្រាប់សាប្រំបត្តិការផ្នែកពាណិជ្ជកម្មរាជវិភូមិនិងចន្ទបន្ទាប់ពីរដ្ឋវិបាជិនបានដាក់ការព្រួយបរំដូចនេះនឹងត']->ទូចឲ្យមានការការពីសុខភាពបំពង់បង្ហោប្រេងរបស់ខ្លួនកងទ័ពមីនអងឡាំងដែលជាកងទ័ពរបស់សឹកបានចាប់ផ្ដើមដាក់ពង្រីកក្របមីនទៅតាមបំពង់បង្ហោប្រេងទាំងនោះគឺរហូតដល់ទៅព្រះចន្ទ បំពង់មហោប្រេងមានការឆ្លងកាត់ពីកម្ពុជាផៃប្រទេសភូមាឆ្លងកាត់តំបន់មန္ដាលេរហូតដល់តំបន់រាខានហើយឈូសទៅប្រទេសចិនប៉ុន្តែតំបន់មန္ដាលេកំពុងតែស្ថិតនៅក្នុងការផ្ទុះអំពើហិង្សាហើយបំពង់មហោប្រេងនៅទីនោះផងដែរក្រុមប្រឆាំងធ្លាប់បានព្រមានថាពូកីអាចនឹងកំទេចបំពង់មហោប្រេងរបស់ចិនប្រសិនបើចិននៅតែគ្រប់ត្រួតរបស់សឹកបន្តទៀតនោះ ភ្លាមៗបន្ទាប់ពីរដ្ឋប្រហារកើតឡើងនៅថ្ងៃទី1ខែកុម្ភៈគឺប្រជាជនភូមាបានដៅទៅលើប្រតិជនថានៅពីក្រោយរដ្ឋប្រហារនេះពួកគេបានប្រមូលផ្តុំគ្នានៅខាងមុខស្ថានទូតចិននៅទីក្រុងណៃពីដៅដោយបានទាមទារឲ្យចិនដកខ្លួនចេញពីរបបសឹកហើយឲ្យចិនជួយបញ្ចប់របបសឹកនេះស្ដារប្រជាធិបតេយ្យឡើងវិញ បុគីបានចោតចិនថានៅពីក្រោយរបបសឹកនាំឲ្យមានព្រឹត្តិការណ៍ថ្ងៃទី1កុម្ភៈផ្ទុះឡើងតែយ៉ាងនេះក្តីតាមទិបចិននៅទីក្រុងណៃភីដាវបានច្រានចោលចំពោះការចោតរបស់បតកោភូមីដោយអ้างថាចិនពំដែលនៅពីក្រោយរបបសឹកភូមីពំដែលនៅពីក្រោយព្រឹត្តិការណ៍រដ្ឋប្រហារឌូទី i ហើយថាចិនពុំកិតដូចនីតិ i តែបាតុកកងសង្ស័យថានៅមុនថ្ងៃរដ្ឋប្រហារផ្ទុះឡើងតែប្រហែលសម្រាបប៉ុណ្ណោះរដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi បានមកធ្វើទស្សនកិច្ចនៅប្រទីភូមិដោយបានជួបទាំងលោកស្រីអងសានស៊ូជីដែលពេលនេះលោកស្រីអងសានស៊ូជីក្លាយជាចំណាក់ខ្មាំងរបស់ពូយុធ iate ទៅហើយនោះហើយមិនតែប៉ុណ្ោះលោក Wang Yi ប្រមុខការទូតចិនបានជួបអំណមស្នេយមានអងឡាងទៀតផង ប្រជាជនភូមិមានតែសង្ស័យថាចੰននៅពីក្រោយពួកយោធាដើម្បីផលប្រយោជន៍របស់ខ្លួនជីជាងស្ថេរភាពនៅក្នុងតំបន់ជីជាងស្ថេរភាពសម្រាប់ប្រជាជនភូមិប៉តិកតធ្លាប់បានដិតគំនិតរងចាក់ចੰត្រប្រមាណជា32រងចាក់នៅក្នុងប្រទេសភូមិបន្ទាប់ពីប៉តិកតប្រកាសថាចੰននៅពីក្រោយរបបសឹកចੰននៅតែមានមុខជំនួញជួនដោជាមួយនឹងរបបសឹកនៅឡៅនុទី ចន pues so ្ទជាប្រទេសដែលមានមុខចំណួនធំទី3នៅក្នុងប្រទីភូមិគឺបន្ទាប់ពីប្រទេសសង្ហបុរីមុខចំណួនដែលចន្ទកំពុងធ្វើសាប្រំបត្តិការជាមួយនឹងរបបសក្តិភូមិត្រូវបានគេរកឃើញថាគឺមុខចំណួនឈើហប់និងមុខចំណួនរាយក្នុងដីរបស់ប្រទីភូមិមានដូចជាដបងពេចនិងលោហៈធាតជាដើមមិនថាតែចន្ទទេដាក់ការប្រួរប្រំអំពីការផ្ទុះឡើងនៅអំពើហ ংস ាកន្តិខ្លាំងឡើងនៅក្នុងប្រទីភូមិ លោកស្រីមីឆែលបាឆេឡេត អាដាមស្ងោកការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍របស់លោកស្រីដោយបានរំលឹកអំពីខួប1ឆ្នាំនិកាធ្វើរដ្ឋការនៅភូមិលោកស្រីបានតតួតឲ្យពិភពលោកទាំងមូលត្រូវជួយបញ្ចប់របបសឹកឲ្យបានបំផុតត្រូវជួយបញ្ចប់អំពើហិង្សានៅក្នុងព្រតិភូមិឲ្យបានជាបំផុតនិងនាំមកនូវសេរីភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជូនប្រជាជនភូមិឡើងវិញលោកស្រីបានថ្លែងថាស្ថាប័ន2ដែល មានអំណាចដើម្បីជួយបញ្ចប់របបផ្ស្កគឺទី1ក្រុមប្រកษาសន្តិសកអង្ការសហប្រជាជាតិនិងទី2សមាគមអាស៊ានលោកស្រីបានបញ្ជាក់ទៀតថាស្ថាប័នសហគមន៍អន្តរជាតិធំពីនេះត្រូវតែប្រញាប់ប្រញាល់ដើម្បីបញ្ចេញសមតិភិរបស់ខ្លួន បញ្ចេញលទ្ធិភាពរបស់ខ្លួនជួយបញ្ចប់របបសឹកឲ្យបានជួយស្ដារឡើងវិញនៅសេរីភាពរបស់ប្រជាជនភូមិនោះសេរីទទួលថាបើមិនបញ្ចប់ទីនោះគឺអង្គរហ ংস ានៅក្នុងប្រទេសភូមាកាន់តែធន់ឡើងធន់ឡើងសង្គ្រាមស៊ីវិលកំពុងតែរិចរិលដល់ទូតទាំងប្រទេសទឹកហើយនោះបើតាមរបាយការណ៍របស់ទីភ្នាក់ងារជនភៀសខ្លួនអង្ការសហប្រជាជាតិចាប់តាំងពីមានការផ្ទុះរົບប្រហារប្លន់អំណាចប្រជាជនមកនោះគឺរយៈពេល1ឆ្នាំមកនេះ ជំនភិកខ្លួនដោយសារតែសង្គ្រាមនៅក្នុងប្រទីភូមិនេះគឺការឡើងជាង400000នាក់ចង់ចូលរួមឧបត្ថម្ភថាវិការលើកទឹកចិត្តសម្រាប់ក្រុមការងារ7 info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះ ទៅបានព័ត៌មានតាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិទ្យុកម្ពុជាដើម្បីទទួលបានព័ត៌មានតាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិទ្យុកម្ពុជាកម្រឹសក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info